ព្រះរដ្ឋសំខាន់ទៅលើវិស័យវប្បធម៌វិញបានតំណែងតំណងវប្បធម៌រវាងកម្ពុជាជាមួយនឹងថៃត្រូវបានភេកីទាំងពីរបានបញ្ញាធ្វើជានាយកពង្រឹងឲ្យមានភាពល្អប្រសើរឡើងដោយនៅថ្ងៃនេះលោកចន្ទទៀងបណ្ឌិតសភាចាភឿសកលណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៃប្រជាជនចាកកម្ពុជានឹងគឺបានទទួលជួបអាយកណ្ដំជាតិគារហតកនដែលជាអាយកៈរូតអាយកៈរដ្ឋទូតថៃប្រចាំនៅកម្ពុជា នៅឯទីសិកាក្រសួងនៅវិលិព្រឹកថ្ងៃនេះលោកជំទាវបណ្ឌិតសភាចាភឿងសកណារបានសម្ដែងនៅមនោសញ្ចេតនាស្វះគុំយ៉ាងកក់ក្ដៅចំពោះឯកឧត្តមបាទហតកម្មដែលត្រូវបានតែងតាំងថ្មីជាឯកអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃវិរជនាចកថៃប្រចាំនៅក្នុងប្រទេសកម្ពុជាហើយនៅក្នុងនោះ អីដ ਾਮ អាយកៈរីជាទូថៃនឹងបានថ្លៃអំណរគុណក្នុងកੌតសរសើរដល់រដ្ឋាភិបាលកម្ពុជាក្នុងកិច្ចខិតខំប្រឹងប្រែងគ្រប់ក្រងទប់ស្កាត់ការរីរដាលជំងឺកូវីដ -19 នៅកម្ពុជាក្នុងរយៈពេលជាង2ឆ្នាំកន្លងមកនេះបានទទួលជោគជ័យក្រោមការដឹកនាំដ៏ត្រឹមត្រូវនិងប៉ិនប្រសប់ប្រកបដោយគុណតេបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតជោហ៊ុនសែន នយោបាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាអក្កមេមេពជាការដឹកនាំចំអល់បង្ហាញផ្ដាល់ដែលអាចឲ្យកម្ពុជាបើកដំណើរការប្រទេសទាំងសកម្មភាពសេដ្ឋកិច្ចនិងសង្គមឡើងវិញចាប់តាំងពីក្នុងខែវិជាការនាឆ្នាំ2021មកនោះនៅក្នុងចំណុចវិភាសាដដែលនោះភាគីទាំងពីរកម្ពុជានិងថៃបានរំលឹក អំពីកិច្ចសហប្របត្តិការលើវិស័យបពធរហើយកិច្ចសហប្របត្តិការទាំងនោះមានដូចជាសកម្មភាពសិល្បៈការអប្រົມជំនាញពិសេសរដ្ឋវិបត្តិថៃនឹងបានផ្ដល់លាហារូបករណ៍ជូនទៅដល់និស្សិតកម្ពុជាទៅបន្តការសិក្សានៅក្នុងប្រទេសថៃផងដែរក្រោយបញ្ចប់នៃកិច្ចជំនួបវិភាសានោះលោកជំទាវបាទរដ្ឋមន្ត្រីក៏ដូចជាឯកឧត្តមឯកការទូតថៃនឹងបានបញ្ញារួមគ្នាថាប្រទេសទាំងពីរកម្ពុជានិងថៃ នឹងពង្រឹងកិច្ចសហប្រកការឲ្យកាន់តែស៊ីជ្រៅនិងចិតស្និទ្ធគ្នថែមទៀតតាក់ទងទៅនឹងវិស័យវប្បធម៌ដូចជាភាពយន្តតន្ត្រីការអប់រំផ្នែកសិល្បៈផ្ដល់លំហរូបកណ៍នឹងការផ្លាស់ប្ដូរសាស្រាចារ្យនិស្សិតពីថៃមកកម្ពុជានិងពីកម្ពុជាទៅថៃវិញ